Bà sụt đây nèទាំងអស់គ្នាយើងមកសិក្សាអំពីមេរៀនមួយទៀតតកតងកម្មវិធីនៃការកាត់តដែរប៉ុន្តែជាកម្មវិធីមួយដែលវាមានឈ្មោះថាអ្នកនរគ្នាប្រហែលជាធ្លាប់ស្គាល់គឺកម្មវិធី Adobe Photoshop ប៉ុន្តែដោយសារ version កុំព្យូទ័រខ្ញុំវាដាក់បានតែ2019 2020 វា version វាខ្ពស់ពេកអញ្ចឹងវាធ្វើឲ្យកុំព្យូទ័រយើងមុំគឺអូរួយឯងអញ្ចឹងសម្រាប់មេរៀននៃការណែនាំនេះខ្ញុំគិតថាអ្នកគ្នាក៏មានមេរៀនជាច្រើនដែលបងប្អូនយើងបានធ្វើហើយអ្នកគ្នាអាចមើលទៅលើមេរៀនដែលខ្ញុំបានបង្ហាញទៅអាចមានខ្វះចន្លោះណាមួយអាចមើលបន្ថែមទៀតសម្រាប់កម្មវិធីនៃការកាត់តមួយនេះបាទដោយសារវាជាកម្មវិធីមួយដ៏សំខាន់ដែរសម្រាប់ Adobe Photoshop ហើយនិង Adobe Illustrator បាទអញ្ចឹងយើងកុំឲ្យខាត់ពេលយើងចូលមកនៅក្នុងកម្មវិធីនឹងផ្ទាល់សម្រាប់អ្នកដំបូងអញ្ចឹងនៅពេលដែលយើងតម្លើងហើយវានឹងចេញគេហៅថា interface ឬក៏ក្រង់វារបៀបអញ្ចឹងណាបាទរបៀបអញ្ចឹងដោយរូបខ្ញុំបង្ហាញហ្នឹងប៉ុន្តែគ្រាន់តែអ្វីជាការជាក់ស្ដែងសម្រាប់បងប្អូនដែលមិនទាន់បានស្គាល់វាបងប្អូនអាច download ហើយខ្ញុំដាក់ link download នៅពីក្រោមនៃវីដេអូនេះផ្ទាល់ឬក៏អ្នកនរអាចចូលទៅកាន់ get into PC ឬក៏អាច message នៅក្នុង description ដែលខ្ញុំបានដាក់នៅក្នុង channel YouTube ស្រាប់អាចចុចទៅលើ Telegram ផ្ទាល់ខ្លួនឬក៏ Telegram channel អាចចូលមកហើយ message ខ្ញុំនោះតាមខ្ញុំ send software ឲ្យគ្រាន់តែវាធំវាមានទំហំដល់ 1G បាទនេះឃើញទេវាមានទំហំរហូតដល់ 1G ជាងបាទនេះ 1G 61អញ្ចឹងកុំព្យូទ័រម៉ីវាពិបាកដែរណាបាទហើយរបៀបនៃការតម្លើងវាអត់ពិបាកទេអ្នកនរគ្នាគ្រាន់តែពេល download ហើយគ្រាន់តែមកស្ដាំហើយយកពាក្យថា extra file អូខេមកបាទដោយសារវាចុះ password អញ្ចឹងកាលណាចុះ password អ្នកគ្នាអាចវាយ1 2 3មកហើយវានឹងចូលឲ្យយើងទៅស្រាប់បាទនិយាយទៅកម្មវិធី version ចាប់ពី2019រហូតដល់2021នេះវាជា version មួយដែលតម្លើងមិនចាំបាច់បិទអ៊ីនធឺណិតឬក៏កម្មវិធីការពារមេរោគទេហើយគ្រាន់តែចុចតម្លើងទៅវា pre activate សម្រាប់កុំព្យូទ័រយើងវាងាយស្រួលហើយសម្រាប់ version 2021ដែលខ្ញុំបានដាក់កុំព្យូទ័រនៅកន្លែងធ្វើការផ្ទាល់វាធំវាស្រួលនិយាយវាស្រួលប្រើវាមានលក្ខណៈពិសេសច្រើនដែលយើងប្រើណាអញ្ចឹងនៅពេលដែលយើងតម្លើងហើយអ្នកគ្រាន់តែចុចតែ mouse ស្ដាំនេះមកហើយយកពាក្យថា run as administrator ឬក៏គ្រាន់តែចុច mouse ឆ្វេងចុច2ដងមកគឺវាទៅហើយបាទគឺវាទៅហើយឥឡូវជាក់ស្ដែងយើងមកសិក្សានៅពេលដែលយើងបើកទម្រង់ដំបូងដែលអ្នកគ្នាត្រូវសិក្សាស្វែងយល់ពីវាមានន័យថាវាមិនខុសពីកម្មវិធី Illustrator ដែលខ្ញុំបានបង្ហាញនៅលើមេរៀនពីមុនមកទេអញ្ចឹងនៅក្នុងនេះវាមានជំរឿពីរក្នុងការបើកចូលជំរឿទី1អ្នកគ្នាអាចចូលពាក្យថា file ហើយយកពាក្យថា new ហើយ shortcut វាគឺ control អក្សរ n បាទ control អក្សរ n គឺវានឹងបើកឥឡូវថាខ្ញុំ control អក្សរ n នេះបាទ control អក្សរ n តែបើសិនជាវាមិនទៅទេអ្នកគ្នាអាចចុចវាមកអ្នក control អក្សរ n វានឹងរត់ទៅឲ្យយើងជ្រើសរើសទៅលើប្រភេទ template ឬគំរូមួយចំនួនបាទឥឡូវខ្ញុំសូមបិទមួយយើងចូលទៅពាក្យ new មួយទៀតបាទពាក្យ new នេះគឺវាស្តៀងទៅនឹង file new វិញដែរយើងគាត់ចុចទៅ create new នឹងមកហើយវានឹងចេញទៅលើ new document នេះ new document អញ្ចឹងវាឲ្យយើងរើសតែដោយសារគំរូទាំងអស់នេះដែលខ្ញុំបានប្រើហើយវានឹងវាធ្លាប់ load មកលើទំហំឲ្យយើងរើសបាទឲ្យយើងរើសនេះកន្លែង save ដែលយើងអាចមិនតកតងហ្នឹងទេនេះ photo តកតងគេហៅថាទម្រង់ដែលយើងបាន landscape 2x3 ឬក៏4x6 5x7 អញ្ចឹងមកណាហ្នឹងវាទំហំតែយើងជ្រើសរើសអី print នេះគឺសម្រាប់នៅពេលដែលយើងចង់ print ទៅលើกระดาษ A4 ជាលក្ខណៈធម្មតានេះពីច្រើន print នៅក្នុងកម្មវិធី Photoshop នេះគឺវាច្បាស់ជាង print នៅក្នុងWord Microsoft Word ផងយើងបាទនេះគឺជាទម្រង់ដែលយើងបានប្រើវាមានច្រើនអ្នកអាចសិក្សាបន្ថែមនៅក្នុងនោះទៅហើយនេះគឺទម្រង់ Word Art ធម្មតាដែលយើងប្រើនៅក្នុងកម្មវិធី Art និង Illustration មានទម្រង់ពីច្រើនមាន poster មានអីអាហ្នឹងសម្រាប់តែយើង design ដូចថាតកតងទៅនឹងកន្លែង18នេះដែលយើង design សម្រាប់ការបង្ហោះនៅលើប្រព័ន្ធ social media ផ្សេងៗវាតាមកំណត់តែប៉ុណ្ណឹងហើយទំហំនេះគឺជាទំហំនៃការ website គេហទំព័របាទគេហទំព័រ website ហ្នឹងគឺសម្រាប់បងប្អូនដែលផុសនៅក្នុងគេហទំព័រផ្សេងគឺវាតម្រូវឲ្យទៅតាមហ្នឹងដូចគ្នាបាទនេះអានេះសម្រាប់ទូរស័ព្ទពពួក mobile បាទទូរស័ព្ទវាមានទម្រង់ផ្សេងៗដែលយើងគួរតែដាក់ទម្រង់មួយណាដើម្បីបង្ហោះទៅគឺវាត្រូវមួយទូរស័ព្ទ
ចំណែកនេះ film ហើយនឹង video សម្រាប់កម្មវិធីនៃការកាត់តវីដេអូផ្សេងៗភាពយន្តផ្សេងៗគឺគេតម្រូវឲ្យភាគច្រើនគឺទម្រង់ប៉ុណ្ណឹងបាទហើយដែលភាគច្រើនដែលយើងប្រើនៅក្នុង Adobe Premiere ឬក៏ផ្សេងវាភាគច្រើនគឺ1920 គុណនឹង1080ហើយដែលវាសំខាន់នោះហើយអ្វីដែលសំខាន់មួយទៀតយើងមិនចង់បានរើសទាំងអស់នោះទេយើងយកតែកន្លែងនេះមកបាទកន្លែងនេះនៅក្នុងទម្រង់ដែលយើងចង់បាននៅនេះ preset detail នេះគឺអ្វីដែលយើង save ឥឡូវឧទាហរណ៍ថាខ្ញុំ save តេស្តវាសាកមើលខ្ញុំដាក់ថាអក្សរកាត់ P បាទសូមដូរ font សិន P បាទ PSD ហ្នឹងគឺsave បាទ save តេស្តបាទតេស្តអញ្ចឹងហើយកន្លែងនេះគឺវានឹងឲ្យយើងទៅ save ទៅ preset អីផ្សេងហ្នឹងគឺអត់មិញហើយយើងព្រឹកតែយើងអត់ទេយើងយកនេះវិញមកហើយនេះគឺជាទម្រង់មានន័យថា y ហ្នឹងបាទពាក្យថា y គឺទៅតឹងពីឆ្វេងមកស្ដាំដែលយើងហៅសាមញ្ញគឺថាបដោយបាទគឺបដោយនៅក្នុងទម្រង់នេះគឺភាគច្រើននៅក្នុងការ design pixel នេះភាគច្រើនគឺគេប្រើនៅក្នុងប្រព័ន្ធ social media ដែលយើងផុសទៅគឺវាស៊ីមេទូអ៊ីញនេះមិនសូវបានទេប៉ុន្តែបើសិនសង់ទីម៉ែត្របាទ centimeter គឺសង់ទីម៉ែត្រនេះភាគច្រើនគឺគេយកសម្រាប់ការ design ទៅលើ banner ឯផ្សេងសម្រាប់យកទៅ print ហ្នឹងគឺធំហើយឥឡូវខ្ញុំយកតែ pixel ទេបាទយក pixel ហើយខ្ញុំយកទម្រង់ប៉ុណ្ណឹងឬក៏ខ្ញុំអាចយកគេហៅថាជា poster ខ្ញុំរកមើល poster បាទ poster នេះចុះនៅក្នុងប៉ុណ្ណឹងហើយយើងកំណត់អីនេះយើងកំណត់ខ្លួនឯងមកណាពីចឹងយើងកំណត់អីខ្លួនឯងទៅចាំមើលវីដេអូក្រោយទៅខ្ញុំប្រាប់អានេះគឺលក្ខណៈគេហៅក្រដាស់ទំហំក្រដាស់នៅពេលដែលយើងចេញមកក្រដាស់វាមានប្រឈរនេះគេហៅ portrait ហើយអានេះគេហៅថាជា landscape ឥឡូវខ្ញុំយក landscape ខ្ញុំយក landscape បាទហើយទំហំអ៊ីងនេះគឺ resolution នេះគឺ300គឺធំហើយវាអស់ហើយវាមានអីខាវានឹងទេបាទប៉ុណ្ណឹងសិនទៅហើយ color នេះពីច្រើនយើងយកតែ color RGB ទៅអា color នេះដូចមិនសូវប្រើទេនេះគេប្រើសម្រាប់ទៅការបោះពុម្ពអីផ្សេងៗទេតែចឹងក៏នឹងហើយចំណែក8 bit នេះពីច្រើនទៅលើ memory គេហៅថាកុំព្យូទ័ររបស់យើងពីច្រើនតែ8 bit ទៅវាគ្រប់គ្រាន់បើសិន30 bit យើងយក30 bit ណាបាទនេះទំហំกระดาษ background នេះដូចខ្ញុំយកពណ៌ហ្នឹងចុះវាអត់នេះទេបាទអញ្ចឹងឥឡូវខ្ញុំបង្កើតវាសាកមើលដើម្បីណែនាំទៅផ្សេងនេះបាទខ្ញុំបង្កើតវាបានមួយបាទនេះអូខេនៅពេលដែលយើងกระดาษហ្នឹងកន្លែងហ្នឹងដែលយើងចង់ដូរបើយើងមិនចង់បានដេកទេយើងអាចចូលទៅកាន់កន្លែងមិញមកហើយ edit ទៅបាទនេះ edit មកយើងអាច edit វាกระดาษដូចជាចូលបានចូលលើបាទខ្ញុំសុំមើលសិនខ្ញុំចង់ផ្លិចដែរពីច្រើនខ្ញុំប្រើការងារពីច្រើនខ្ញុំប្រើអីឡាស់ច្រើនជាងបាទអីឡាស់ច្រើនជាងបាទទៅលើ edit អញ្ចឹងនៅក្នុងការ edit ផ្សេងៗអ្នកអាចមើលបន្ថែមកុំមកខាត់ពីច្រើនខ្ញុំចូលប៉ុណ្្នឹងសិនហើយអានេះគឺជាទម្រង់ភាគច្រើនដែលយើងចង់បានហើយនៅពេលដែលយើងចង់ទាញរូបភាពចូលអញ្ចឹងអ្នកគ្នាអាចមានពីរជម្រើសទី1អ្នកគ្នាគ្រាន់តែ open នេះមកហើយទៅយករូបភាពណាមួយដែលអ្នកគ្នាចង់បានឥឡូវឧទាហរណ៍ថាខ្ញុំយករូបភាពនេះមួយឬក៏រូបភាពនេះមួយទៀតអ្នកគ្នាអាចចុច2 3ទៅក៏បានដែរមានថាអ្នកគ្នាចុចសៀបហើយចុចទៅលើឲ្យជាប់បាទនេះទាំងអស់ប៉ុន្តែបើយើងចុច1ហើយចុច control មកបានតែ2ទេបាទតែ2ទេអញ្ចឹងខ្ញុំចុច3មកខ្ញុំវានឹងរត់ទៅអូតូនៅក្នុងនេះប៉ុន្តែដោយសារហេតុអីកុំព្យូទ័រនៅគ្នាអាចនឹងឆ្ងល់នៅពេលវាចេញអញ្ចឹងដោយសារនេះខ្ញុំបានកំណត់នៅក្នុងកម្មវិធីគេហៅថាកាមេរ៉ា RAW ប៉ុន្តែអ្នកគ្នាទឹមតឡើងថ្មីអត់មានទេណាអត់មានទេហើយមេរៀនខ្ញុំនឹងប្រាប់ក្រោយទៀតបាទឥឡូវខ្ញុំសូមបើកមួយបាទខ្ញុំសូមបើកមួយមកហើយវានឹងចេញមួយទៀតបាទចេញមួយទៀតដោយសារមួយអញ្ចឹងអ្នកគ្នាដើម្បីទាញវាចូលវាមានពីរជម្រើសមួយទាញបើជម្រើសមួយទៀតអ្នកគ្នាអាចទាញគេហៅថារបៀបចេះបាទរបៀបចេះខ្ញុំនឹងទាញវាយកមកដាក់នៅលើនឹងក៏បានដែរណាដាក់លើនឹងក៏បានដែរនេះដោយសារវាចេញស្រាប់បាទសិនជិះនេះគឺថាខ្ញុំ design នៅក្នុងគេហៅថាជាបុណ្យកាន់បិណ្ឌឆ្នាំ2021នេះបាទអញ្ចឹងគឺវិធីរបៀបហ្នឹងហើយអានេះបើចង់ទាញអារូបនេះចូលមកអ្នកគ្នាត្រូវដោះសោសិននេះត្រូវដោះសោនឹងសិនមកហើយដើម្បីទាញវាយកមកដាក់បាទដើម្បីទាញយកមកដាក់ហើយនៅក្នុងចំណុចនេះដើម្បីបរិយានឹងឲ្យវាធំអ្នកគ្នា control អក្សរ T បាទ control អក្សរ T ទាញវាមកបាទ
phần to số thi nó chỉ shortcut đó nè chỉ shortcut này bà lấy những xong mà lục mà nông chính từ việc số prime xong vô đi cho nên chắc là không camu từ lư anh ấy cái how ta chỉ object là môi đây cái how ta chỉ layer nhiều cái nhất chỉ layer ai đam bay về tiền về máu và tiền về pro mấy cứ control là số thi nhá control số thi đam bay tiền về thấu màu và vì thấu chẳng máu cứ về bởi chẳng hạn inter với cho màu mà inter cho màu nên chắc mình là bản năng hay sao mình tìm mũi hay ở đây là sầm khăn được bây giờ cái miền là ưu họ năng hết là cái làm bay sale vì tránh chỉ chừng được cứ là cái từ brow bị thá miền là sale này cứ là sale file mà sale file liên tục đôi là Photoshop vậy anh đang cái hào thá sale hào vì miền tranh ở dương chưa rồi ở dương chưa và dương sale số tốt cứ vô PDF phần tay bởi dương vô bị tha sale vô rụp hiếp khi vô pi chừng được bị chết kia bắt đầu từ lưỡi ta rụp hiếp muối hay là file PNG ra được file đây mình bên background đó đây bên background là viên trẻ nó bây giờ dương bật anh đi tới viên trên việc làm còn này nó là file PNG ở nhóm sale mà nó tiết nhưng do bị sale cái nào sale lực lên tay anh năng đại dương mình sale hơi phần tay bởi dương toàn sale tí nhưng vô sale thông đa từ nhưng sale thông đa trẻ thì chắc trong xong vô bị tha sale hay dùng vô từ file rụp hiếp để sang cho bằng hãng cứ dùng file rụp hiếp cứ file JPEG và chỉ chắc trong ưu họ này cái nhé ưu họ máu nhầm ưu họ là năng mũ thì tại là khi trong ưu họ sẽ được cái vài bị tha tẻ chế mà bà viên tranh ơi sao nếu bây giờ sale còn lại ní bị ai tranh tùm home là mô maximum mấy ấy chụp bạc cái phần này hay chúng ta bị ai luôn thủng đỏ cho nên khi tìm nó đập bì máu đâm bèo bị thủng và mình chắc ưu họ hay dùng từ mơ file để dương mơ mấy nhiệt file tẻ mấy nhiệt đấy file tẻ chụp bạc ở mờ và khi chụp bạc hay nhiệt file nó tại còn là trong chế độ cam thì ní nhưng mà rụp hiệp ní cho bạn thuê được trong Photoshop được trong thuê được trong Illustrator và tại nó mới nó không là học trong miền Bắc này trong cả Bắc là biết phơi nắng cứ nghỉ rồi nhưng tại mới mà top tiết tại trong cam thì là bạn nên chắc trong miền Tây phần nắng sang miền Bắc muối hay như chụp niên ở miền Tây biết bạn học con nào lo này